អញ្ចឹងទេយើងមិនចាំបាច់ចម្លៃចិត្តនោះទេថាហេតុអ្វីបានជាមនុស្សខ្ទង់អាយុ7ជាងឯងចាំដើមចាស់ចាំដើមទ្រុតទ្រោមចាំដើមឈឺរត់ទៅស្លាប់បើសិនជាអាយុនឹងរៀងរៀងវែងលឺពី7ជាងអ៊ីចឹងទៅអូគេរាប់ទុកថាអាយុវែងហ្នឹងប៉ុន្តែបើសិនជាអាយុកើតមកអត់ដល់នឹងអាយុប៉ុណ្ណឹងទេស្លាប់ទៅវិញអូម្នាក់ហ្នឹងអាយុខ្លីទៅក៏ប៉ុន្តែ ទោះជាអាយុនឹងអ្នកនឹងខ្វះសុខភាពកម្រិតណាក៏ដោយហូបឆ្ងាញ់កម្រិតណាក៏ដោយល្អកម្រិតណាក៏ដោយប៉ុន្តែយ៉ាងច្បាស់អាយុវែងខ្ពស់បំផុតហ្នឹងมันលើស160ឆ្នាំទេយ៉ាងច្រើនគុណនឹង២ហ្នឹងណាអាហ្នឹងគឺអត់ទេទោះជាទោះបីជាអាយុនឹងដល់100ជាងក៏ពត់មិនក៏បណ្ដៃរាងកាយច្បាស់ជាទ្រុតទ្រោមវេទនីបាទហើយតែមានវិធីមួយទៀតដែលអាចធ្វើឲ្យអាយុលើសពីនឹងបានគឺអ្នកនឹងគាត់ជះធរឲ្យចម្រើនអតិបរបានអាហ្នឹងទៅតាមធរព្រះសពានពុតគឺអាចឲ្យមានអាយុវែងលើសនឹងបាន ហើយមនុស្សនៅក្នុងទ្វីបហ្នឹងនៅពេលដែលដេកស្លាប់ទៅគឺនឹងទៅតាមគុណធម៌គឺសេចក្តីល្អហើយនិងសេចក្តីអាក្រក់របស់ខ្លួនឯងនឹងគឺនឹងទៅសកតៈផងហើយនឹងទៅទុគតៈផងទៅតាមកម្លាំងបុណ្យអញ្ចឹងបើសិនជាណឹងបានធ្វើបុណ្យគឺនឹងទៅសកតៈអីហិងទៅបើសិននិយាយធ្វើបាបនឹងទៅទុគតៈនឹងគឺចំពោះទ្វីបនៅបែកខាងតបងនៃភ្នំព្រះសុណេរុនៅពេលណាដែលយើងស្លាប់ទៅគឺទៅតាមបុណ្យហើយនិងបាបធ្លាក់និរុកឬក៏ឡើងឋានសួគ៌ ក៏ប៉ុន្តែចំណែកទ្វីប3ទៀតទ្វីប3ទៀតដែលនៅជុំវិញភ្នំព្រះស្នេហរុនឹងដែរនៅពេលណាដែលគេស្លាប់ទៅគេអត់ធ្លាក់នរុខឯងនៅពេលណាដែលគេស្លាប់ទៅគឺគេទៀងនៅលើឋានសួគ៌ឬក៏គេកើតទៅជាមនុស្សនៅក្នុងភីបនឹងវិញអត់ធ្លាក់នរុខនោះទេព្រោះដោយសារតែទ្វីបទាំង3ហ្នឹងគេមានសិល5ប្រកបដែរគេអត់ខុសសិល5គេអត់ដាក់សិល5ទេគេអត់សំឡាប់គ្នាទេគេអត់លួចយករបស់អ្នកដទៃទេគេអត់ប្រព្រឹត្តខុសនៅក្នុងផ្លូវភេទអ្នកប្រពន្ធកូនគេទេ ហើយក៏គេអត់និយាយក៏ហកដែរហើយក៏គេអត់ផឹកនៅទឹកស្រវឹងសូរ៉ាមេរ៉ៃដែរអញ្ចឹងទ្វីបរបស់យើងហ្នឹងគឺមានលក្ខណៈពិសេស3យ៉ាងចាំតិចទៀតខ្ញុំនឹងទៅនិយាយបន្តដែលព្រះសម្មាសម្ពុទ្ធបានប្រៀបធៀបថាមានលក្ខណៈពិសេស3យ៉ាងជាមួយនឹងតាវតឹងហើយនិងឧដរគ្រឹបទ្វីបក៏ប្រែឲ្យយើងដឹងថាទ្វីបយើងហ្នឹងគឺមានលក្ខណៈពិសេសមួយនោះគឺធ្លាក់នរោចច្រើនដោយសារតែខុសដល់5ហើយក៏មានលក្ខណៈពិសេសមួយដែរនោះគឺ អាចធ្វើអោយពេលដែលស្លាប់ទៅបើមិននិយាយធ្វើប៉ុនខ្លាំងគឺនឹងខ្ល้ายទៅជាភាកច្រើនម្ចាស់វិមានតែមិនអត់ធ្វើជាបរិវារគេនោះទេដីសាអីដីសាតែធ្វីផ្សេងទៀតគេរក្សាសិល5ជាប្រកបដីអញ្ចឹងគេនឹងស្លាប់ទៅឡើងឋានសួគ៌បងក៏ប៉ុន្តែពួកគេខានហ្នឹងគេអត់ដែរធ្វើទៀនទេគេអត់ដែរធ្វើទៀនធ្វើសង្ឃទៀនអីអត់សូវបានធ្វើទេអញ្ចឹងនៅពេលណាដែលគេស្លាប់ទៅគឺឡើងឋានសួគ៌មែនក៏ប៉ុន្តែគេបានកំឡុងប៉ុនពីការរក្សាសិល យើងនឹងធ្វើឱ្យគេឡើងទៅទេវតាងាយស្រួលប៉ុន្តែមិនមែនជាម្ចាស់វិមាននោះទេភិក្ខជនគឺមិនជាវិចាមមិនមិនមែនជាម្ចាស់វិមាននោះទេភិក្ខជនគឺជាបរិវាររបស់មនុស្សដែលបានធ្វើបុណ្យខ្លាំងនៅចម្ពោះជ្វាបយើងហ្នឹងដូច្នេះយើងអត់ចាំបាច់ចំណាយចិត្តនោះទេថានៅពេលខ្លះលោកទេសនាឬក៏លោកគ្រូបាអាចារ្យទេសនាថាអ្នកធ្វើបុណ្យនេះហើយពុបឡើងទៅឋានសូតាវត្តង្គទៅអីផ្សេងផ្សេងទោះជាម្ចាស់វិមានមានបរិវាររាប់រយរាប់ពាន់រាប់សែនរាប់លានអ្នកទៅតាមកម្លាំងបុណ្យចុះសូត្របរិវារនោះមកពីណា បរិវារគឺមកពីទ្វីប3ទៀតដែលគេធ្វើចង់និយាយថាគេរកសារសិលជាប្រចាំគឺឡើងតាមសូប៉ុន្តែมันមានកម្លាំងប่นគ្រប់គ្រាន់នៅក្នុងការខ្លាយទៅជាម្ចាស់វិមានប៉ុន្តែចំពោះមនុស្សនៅទ្វីបយើងវិញបើសិនជារកសារសិល5ដូចគេណាហើយរកសារសិលបោសុទ្ធទៀតគឺអាចជ្រឹះរឹះទៅកើតនៅឋានសូទាំង6ជាន់នឹងបានអាចជ្រឹះរឹះកើតបានហើយអាចរឹះបានទៀតចង់បានភារកិច្ចប៉ុន្មានអ្នកបរិវារប៉ុន្មានអ្នករកបានងាយស្រួលតាមកម្លាំងប่นនេះឯងមនុស្សច្រើនណាស់នៅទ្វីប3ផ្សេងទៀត ព្រោះដោយសារតែមនុស្សនៅចម្ពោះទ្វីបរបស់យើងនេះជាទូទៅយើងរក្សាសិលក៏ពុតមែនក៏ប៉ុន្តែយ៉ាងហើយណាស់ក៏យើងធ្លាប់ធ្វើទានដែរត្រូវអត់ពេលខ្លះទៅអស់ណាក៏ឃើញអ្នកសុំទានមកឲ្យ100អីហ្នឹងទៅអាហ្នឹងក៏រាប់ទុកថាធ្វើបានធ្វើទានដែរប៉ុន្តែបើសិនជាអ្នកដែលនៅទ្វីបខាងនោះអត់បានធ្វើទានទេប៉ុន្តែគេរក្សាសិលប្រចាំអញ្ចឹងសូមឲ្យដឹងផងទៅថាទ្វីបរបស់យើងនេះគឺមានលក្ខណៈពិសេសអញ្ចឹងចាំចាំខ្ញុំនឹងញែកឲ្យដាច់គឺទ្វីប យើងមានលក្ខណៈពិសេសជាងតាវតឹងជាងឧដរគ្រឹប3យ៉ាងហើយនៅតាវតឹងក៏មានលក្ខណៈពិសេស3យ៉ាងជាងឧដរគ្រឹបនិងមនុស្សយើងហើយឧដរគ្រឹបក៏គេមានលក្ខណៈពិសេស3យ៉ាងលើសតាវតឹងនិងមនុស្សយើងផងដែរមនុស្សចម្ពោះទ្វីបយើងផងដែរប៉ុន្តែឥឡូវយើងមកសិក្សាអំពីទ្វីបបន្តទៀតទ្វីបមួយទៀតដែលនៅទិសខាងកើតនៃភ្នំព្រះសុនអេរុនឹងឈ្មោះថាបពៈវិទេហទ្វីបមានរតនៈជាតិពណ៌ប្រាក់ គឺមានឋាសធំដែលចាំងអំពីភ្នំព្រះសណិរុនឹងមកនឹងធ្វើឲ្យទ្វីបនឹងទាំងមូលទាំងផ្ទៃបរិយាកាសទាំងផ្ទៃទឹកសមុទ្ររបស់ទ្វីបនឹងនឹងចេញមកព័ទ្ធទឹកប្រាក់ទាំងអស់តែម្ដងហើយមនុស្សនៅក្នុងទ្វីបនឹងគឺអត់ធ្លាក់នរុទេដោយបាននិយាយវគ្គដំបូងឲ្យដោយសារតែគេមានសិល៥ជាប្រកបដីស្លាប់ទៅគឺនឹងឡើងទៅឋានសួគ៌ហើយអាយុរបស់គេគឺទៀងគឺ700ឆ្នាំដល់700ឆ្នាំបានស្លាប់អត់ស្លាប់មុនអាយុទេចំណែកនៅទិសខាងលិចនៃភ្នំព្រះសណិរុវិញ គ <laughs> <laughs> ឺមានទ្វីបមួយទៀតឈ្មោះថាអបរៈកោយិនៈទ្វីបឬនៅក្នុងតំរាខ្លះមិនដឹងថាតើសេទៅខ្វាស់វះពុះឬក៏លឹះវះពុះនោះទេគឺអមរៈកោយិនៈទ្វីបមានរតនៈជាតិដូចជាថាធដ៏ធំដែរនៅភ្នំព្រះសណេរុដែលចាំងអំពីភ្នំព្រះសណេរុនឹងគឺជាថាពកោផលឹកឬក៏ពសរៀងខាប់ភ្លឺហើយអាយុរបស់គេក៏ទៀងដែរគឺ500ឆ្នាំបានន័យថាគេកើតមកធំពេញវ័យរហូតដល់តែគ្រប់500ឆ្នាំទើបគេស្លាប់តែម្ដង ហើយគេមានសិល5ប្រកបកដីសាប់ទៅគឺទៀងឡើងឋានសួរចំណែកនៅទឹះខាងជើងយើងអាចនឹងឮជាប្រចាំកថាបានដែរគឺជាទ្វីបមួយដែលនៅផ្ទុយអំពីទឹះផ្ស៊ីបផែនដីរបស់យើងគឺឈ្មោះថាអុតដកកុរុទ្វីបគឺជាទ្វីបដែលនៅទឹះខាងជើងនៃភ្នំប្រាសដែរុហើយមានរតនជាតិដែលចាំងអំពីភ្នំប្រាសដែរុមកគឺពောមាសអញ្ចឹងនៅក្នុងទ្វីបហ្នឹងមិនថាបរិយាកាសផ្ទៃទឹកសមុទ្រគ្រប់បែបយ៉ាងគឺពောមាសតែអាច ហើយអាយុកាលរបស់មនុស្សដែលកើតមកនៅក្នុងនោះណាគឺកើតមកបាន7ថ្ងៃគឺធំតែម្ដងនៅពេលដែលធំហើយហើយគេក៏អត់ត្រូវការរកស៊ីធ្វើកសិកម្មធ្វើអាជីវកម្មអីដូចយើងដែរគឺគេមានដើមកាត់ប្រព្រឹករបស់របស់គេហ្នឹងទៅមានអាហារមានស្រូវសាលីដោះឫខ្លួនឯងអញ្ចឹងទាល់តែអាយុដល់1000ឆ្នាំទើបគេស្លាប់តែម្ដងហើយក៏អត់ធ្លាក់នរុះដែរទៀងឡើងឋានសួគ៌ឬក៏អាចនឹងកើតមកជាមនុស្សនៅក្នុងទ្វីបហ្នឹងវិញប៉ុន្តែមនុស្សនៅក្នុងទ្វីបនេះ គឺបាននិយាយច្រើនពាក់ព័ន្ធទៅមានតំណងជាមួយនឹងទ្វីបនៅលើមនុស្សផែនដីទ្វីបយើងជាច្រើនហើយអ្នកមានបុណ្យមួយចំនួនប៉ុន្តែភ ieck ច្រើនទ្វីបយើងគឺជាបរោះហើយទ្វីបរបស់គេនឹងភ ieck ច្រើនគឺនារីជាស្ត្រីភ ieck ច្រើនមានតំណាក់តំណងច្រើនដោយសារតែទ្វីបរបស់យើងគឺអ្នកមានបុណ្យខ្លះគឺនឹងមានមនុស្សស្រីដែលមកពីទ្វីបហ្នឹងមកធ្វើជាភារកិច្ចឬក៏ស្ដេចចក្រពត្តិដែលមានបុណ្យមានបារមីនិងមានស្រីស្អាតមកពីទ្វីបហ្នឹងគឺ ឬក៏ពេលខ្លះទេវតាយកមកពីទ្វីបនឹងយកមកឲ្យតែម្ដងទេវតាគេនាំយកស្រីកម្មុំពីទ្វីបអូដរកឬទ្វីបនឹងយកមកឲ្យគឺជាអ្នកដែលមានបុណ្យដែលបានសាងបារមីប៉ុន្តែពួកគាត់សុទ្ធតែធ្លាប់ធ្វើបុណ្យទុករួមគ្នាចឹងហ្នឹងណាបានន័យថាចេះបានន័យថាទ្វីបទាំង4ហ្នឹងគឺសុទ្ធតែធ្លាប់កើតរួមគ្នាបានប៉ុន្តែមានទីតាំងរួមគ្នាមួយគឺទេវលោកគឺតាវតੰងនៅពេលណាដែលវត្តឥឡូវយើងចង់ទៅកើតនៅអូដរកឬទ្វីបគឺតើយើងឡើងទៅតាវតੰងសិនហើយយើងអាចកើតនៅនឹង នៅពេលណាដែលយើងបានឡើងត្រដៅទៅលោកត្រដៅតាវតឹងហើយបាទឥឡូវយើងចង់ទៅកើបនៅទ្វីបផ្សេងឬក៏ទ្វីបផ្សេងហ្នឹងនៅពេលណាដែលឡើងត្រដៅតាវតឹងហើយចង់មកកើបនៅចម្ពូរទ្វីបយើងវិញក៏បានដែរក៏ប៉ុន្តែមានចំណុចគំដារស្នោរមួយដោយស៊ើវើរកំដារអ៊ីចឹងណាគឺតាវតឹងតាវតឹងគឺជាចំណុចគំដារនៃទ្វីបទាំងបួនហ្នឹងយើងចង់កើបនៅឯណាទ្វីបណាលុះត្រាតែយើងទៅដល់តាវតឹងសិនហើយបានចាំជ្រើសរើសនៅក្នុងការទៅកើប ព្រះសមាអាសំពត់បានពោលអំពីលក្ខណៈពិសេសពិសេសនៃទ្វីប3គឺទីមួយអដរក្រោទ្វីបតាវតឹងហើយនិងចម្ពោះទ្វីបភពផែនដីរបស់យើងនៅក្នុងបៃត៍លេខ84ក៏មានបញ្ជាក់ហើយក៏បៃត៍លេខ49ក៏មានដែរ49ហ្នឹងបញ្ជាក់ទាំង3ទាំងតែម្ដងយើងចូលទៅសិក្សាទាំងអស់គ្នាដើម្បីឲ្យយើងមានកម្លាំងចិត្តដើម្បីឲ្យយើងមានគោលដៅមានសេចក្តីប្រាថ្នាមួយថាតើយើងចង់កើតនៅឯណាអាហ្នឹងគឺមានភាពងាយស្រួលតែម្ដង នៅក្នុងប័យដលេខ49ទំព័រលេខ84អ្នកនរអាចចូលទៅអានបាននៅសត្តាវាសវៈទី3នៅក្នុងគ្នៀបលេខ21អានេះខ្ញុំអានជាភាសាអ្នកស្រុកណាភាសាបាលីពេកខ្លះអ្នកនរអាចចូលទៅលប់អត់បានមនីលភិក្ខុទាំងឡាយមនុស្សដែលនៅឧតតរៈទ្វីបនិងប្រសើរខ្ពងខ្ពស់ជាងទេវតានៅតាវតੰងនិងពួកមនុស្សនៅចម្ពូរទ្វីបមាន3ប្រការមាន3ឋានៈបាទនេះថានៅឧតតរៈទ្វីបហ្នឹងគឺពិសេស3ប្រការជាងតាវតੰងទៅទៀត ហើយជាងមនុស្សយើងរាល់ថ្ងៃនឹងមាន3 3យ៉ាងនោះគឺអីគេទី1គឺគេមិនអន្តរសាទេនៅទ្វីបនឹងគេអត់បញ្ញាប់ទេហើយទី2គឺគេមិនមានសេចក្តីហ៊ួងហែងគេអត់មានសេចក្តីហ៊ួងហែងគេអត់មានប្រច័នចំណែនអីអត់ទេហើយទី3នោះគឺពួកគេមានអាយុទៀងមានកំណោលដੋពិសេសបានន័យថាគឺគេដល់1000ឆ្នាំបានស្លាប់ប៉ុន្តែបើតើវត្តឹងវិញពេលខ្លះអាយុគេ1000ឆ្នាំទៅក៏ពិតមែនក៏ប៉ុន្តែទេវតាខ្លះអាចនឹងអាយុអាចដល់ទេ អានឹងគឺបីពិសេសនឹងមនីលភិក្ខុទាំងឡាយពួកមនុស្សនៅក្នុងឧដរក្រោទិពតែងខ្ពងខ្ពស់ប្រសារហ៊ូសជាងទេវតានៅតាវតឹងនិងពួកមនុស្សដែលនៅចម្ពូរទ្វីបដោយបីស្ថានភាពនឹងឯងមនីលភិក្ខុទាំងឡាយចម្ពោះពួកតាវតឹងវិញក៏គេខ្ពងខ្ពស់ជាងពួកនៅឧដរក្រោទិពផងដែរហើយក៏ខ្ពងខ្ពស់ជាងមនុស្សនៅចម្ពូរទ្វីបផងដែរគឺមានបីបីយ៉ាងដូចគ្នាបានន័យថាមានលក្ខណៈបីយ៉ាងលើសគ្នាបីបីយ៉ាងដូចគ្នា តើស្ថាន៣យ៉ាងនឹងដោយមរិទ្ធិខ្លះទៅគឺទី1នៅតាវតឹងគេមានអាយុទៅទី2គេមានទ្រព្យសម្បត្តិទៅទី3គេមានសេចក្តីសុខដែលជីទៅអាមរិលវិខុសទាំងឡាយពួកតាវតឹងគឺប្រសារខ្ពងខ្ពស់អស្ចារ្យជាងមនុស្សនៅអូដូគរូទ្វីបហើយនឹងមនុស្សនៅចម្ពោះទ្វីបដោយ៣យ៉ាងនេះឯងចុះឥឡូវយើងមកមើលអំពីចម្ពោះទ្វីបយើងវិញម្ដងថាតើឆ្នះគេដោយអីវិញអាមរិលភិក្ខុទាំងឡាយពួកមនុស្សនៅក្នុងចម្ពោះទ្វីប បានថាភពផែនដីយើងណាដែលយើងរស់នៅរាល់ថ្ងៃហ្នឹងគឺក៏មានលក្ខណៈពិសេសលឹះគេ3យ៉ាងដែរឥឡូវហ្នឹង3យ៉ាងមានអីខ្លះមេរិលភិក្ខុទាំងឡាយមនុស្សដែលនៅចម្ពោះទ្វីបហ្នឹងលឹះមនុស្សបែរជាប្រសើរជាងនៅអូដរៈទ្វីបហ្នឹងឲ្យប្រសើរជាងពួកទេវតានៅឋានតាវតឹងទៅទៀតមាន3យ៉ាងដែរស្ថានភាពដូចមួយដេចយើងចូលទៅមើលបន្តគឺទី1គឺមនុស្សយើងរាល់ថ្ងៃហ្នឹងមានសេចក្តីខ្លាហានមានសេចក្តីឃ្លៀវខ្លាគឺ គប់យើងគឺក្លាអញ្ចឹងបានគេថាក្លាហានជាងអ្នកនៅអូដូគ្រូទ្វីបទៀតក្លាហានជាងអ្នកនៅតាវវតឹងទៀតអាហ្នឹងគឺទៅតាមពាក្យពុទ្ធរបស់ព្រះសម្មាសម្ពុទ្ធណាទី2គឺមានស្មារតីមានភាពខ្ជាប់ជួនមានភាព ᄆ ើង ᄆ ាត់បានគេថាមានស្មារតីមានភាព ᄆ ើង ᄆ ាត់គឺមានសតិចេះគិតចេះពិចារណាចេះវិភាកអាហ្នឹងគឺប្រកាយជាងទេវតានៅតាវវតឹងហើយនឹងអូដូគ្រូទ្វីបទៀតហើយទី3នោះគឺមានការបំពេញព្រមអាចារ្យយធដូវិសេស អ่าជាងគឺបានន័យថាមនុស្សយើងគឺមានលក្ខណៈពិសេសអាចនឹងបំពេញប្រមអាចារ្យៈធរៈសាសលអីនោះគឺពិសេសជាងនៅតាវតឹងពិសេសជាងនៅដករុទ្ធិបទៅទៀតក៏ប៉ុន្តែនឹងមានសម្ពាធសູ່ដីដាល់សូម្បីចុះនៅទេវតានឹងអាចមានការពិចារណាអីទេអ្នកនរអាចចូលទៅកាន់មើលនៅក្នុង3-84ក៏មានបច្ចៈម្ដងទៀតដែរឯគេសាក់សູ່ដីដាល់ឬនឹងដូច្នេះមនីភិក្ខុទាំងឡាយពួកមនុស្សនៅជម្ពូរទ្វីប តែតែខ្ពងផ្ពោះហ៊ូសជាងអ្នកដែលនៅក្នុងអូដូក្រូវិផងនិងពួកនៅលើតាវតឹងផងមាន៣យ៉ាងនេះឯង។អាឃើញទេបាទនេះគឺជាការពោរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងបានសិក្សាអំពីចំណុចពិសេសពិសេសរបស់ទ្វីបទាំង៣ហ្នឹងអាដែលយើងអាចថាតើយើងគួរតែជ្រើសរើសនៅឯណាបានឯងក៏ប៉ុន្តែមុនពេលដែលយើងអាចទៅជ្រើសរើសនៅកន្លែងណាមួយគឺយើងត្រូវទៅដល់តាវតឹងសិនហើយដើម្បីឲ្យយើងអាចទៅដល់តាវតឹងបានលុះត្រាតែយើងធ្វើបុនរក្សាសិលអាហ្នឹងគឺកន្លែងហ្នឹងឲ្យយើងដឹង ដូចនេះយើងបានសិក្សាត្រួសត្រួសអំពីទ្វីបទាំង4បានហើយអញ្ចឹងនៅក្នុងទ្វីបទាំង4ហ្នឹងមានបញ្ជាក់ទៀតថាមានទ្វីប2000ថែមទៀតជាបរិវារអាហ្នឹងគឺមហាទ្វីបធំធំចំនួន4ហើយមានភ្នំព្រះសណេរុគឺជាទីតាំងដែលសម្រាប់ទេវតាផ្សេងៗដែលយីកាយល្អិតហ្នឹងរសនៅក៏ប៉ុន្តែនៅក្នុងចំណោមទ្វីបធំធំទាំង4ហ្នឹងគេហៅថាទ្វីបធំយើងដូចជាចម្ពោះទ្វីបយើងហៅថាមហាទ្វីបដ៏ធំហ្នឹងត្រូវទេតែមានបរិវារមានទ្វីបតូចតោចទៀត ដែលជាបរិវារនឹងទ្វីប1ចំនួន500សរុបទៅទ្វីប4ចំនួន2000ប្រសិនបើយើងមើលតែភ្នែកសាច់យើងមើលអត់ឃើញតែមានបังពពកមានបរិយាកាសឲ្យនៅជុំវិញក៏ប៉ុន្តែបើសិនជាអ្នកដែលមានរឹតអាចឡើងទៅខ្ពស់ឡើងទៅខ្ពស់ណាហើយមើលមកទ្វីបទាំង4ហ្នឹងនឹងឃើញទ្វីបតូចតូច2000ទៀតជាបរិវារប្រៀបដូចជាស្រះទឹកប្រៀបដូចជាស្រះឈូកព្រោះតាមធម្មតា បើសិនជាយើងកើតជាស្ដេចចឬក៏ជាជាចមានចកៅហ្នឹងពេលតែហោះឡើងពពកញែកអស់តែម្ដងដើម្បីគោរពបូជាទៅដល់បារមីចកៅនិងស្ដេចចអញ្ចឹងបើសិនជាមើលទៅតាមតារាដែលព្រះសមាសម្ពុតក៏ធ្លាប់កើតជាស្ដេចចស្ដេចរហន្តសាវកជាច្រើនក៏ធ្លាប់កើតជាស្ដេចចហើយលោកតែងតែមើលអញ្ចឹងដូចគ្នាអញ្ចឹងបើសិនជាយើងធម្មតាមើលដល់ខ្លួនឯងយើងមើលអត់អត់ដឹងក៏ប៉ុន្តែចម្ពោះនៅពេលណាដែលកើតជាស្ដេចចហើយ លោកតែងតែទៅបងក្រាបទ្វីបទាំង4ហើយសំឡឹងមើលទ្វីបទាំង4ហ្នឹងបើសិនជាយើងគិតដោយបញ្ញារបស់មនុស្សយើងធម្មតាយើងយើងគិតអត់ឃើញទេអត់ដឹងទេមែនអត់អត់ជឿយើងនៅតែឆ្ងល់យើងនៅតែសង្ស័យមែនក៏អីក៏ប៉ុន្តែព្រះសមាសន្ធពប្រងប្រាប់ហ្នឹងគឺដើម្បីឲ្យដឹងអំពីអ្វីដែលយើងត្រូវបប្រតិបត្តិព្រោះឲ្យលោកលេងធ្វើការអីទៀតហេះលោកទៅប្រណិពៀនហេះលេងត្រឡប់មកវិញទៀតហេះក៏ប៉ុន្តែឲ្យដំបីជាផ្លូវមួយប្រៀបថានេះផ្លូវនេះទៅអញ្ចេះវាជួបអញ្ចេះអញ្ចេះអាហ្នឹងគឺអញ្ចឹង អញ mm. si ្ចឹងយើងធ្វើបន់ទៅហើយយើងអាចនឹងកើតទៅជាស្ដេចចក្រមើលដល់ខ្លួនឯងវិញល្អហើយបាទហើយព្រះសមាសម្ពុតប្រាប់អស់ហើយធ្វើយ៉ាងម៉េចកើតទៅជាស្ដេចចក្រហើយស្ដេចចក្រនឹងត្រូវមានពីអាយុប្រហែលដល់ប្រហែលត្រូវធ្វើបន់អ្វីខ្លះធ្វើបន់អីបានកើតទៅជាស្ដេចចក្រពតប្រាប់មួយចប់មិនត្រឹមតែប៉ុណ្ណោះដូចខ្ញុំបាននិយាយអញ្ចឹងគឺមានទាំងសាស្ត្រ َيْ ដែលជាសាវកដែលបានធ្វើតាមហើយបានត្រាស់ដឹងដូចគ្នានៅក្នុង 3- លេខ72អ្នកនរគ្នាចូលទៅអានគឺសុទ្ធតែស្ដេចចក្រពត សាវៈសុទ្ធដែលធ្លាប់កើតជាស្ដេចចក្រពត្តិទាំងអស់អញ្ចឹងឃើញតែទេថាព្រះសមាសម្ពុតពេលដែលព្រះអង្គត្រាស់ដឹងមិនមែនទៅតែព្រះអង្គឯងទេមាននឹងសាវៈមាននឹងសកសីទៅជាមួយគឺអស្ចារដល់ថ្នាក់ហ្នឹងអញ្ចឹងនឹងគឺជារឿងរ៉ាវមួយដែលពិតប្រាកដបានដែលមានអ្នកដែលទៅរួចទៅហើយអញ្ចឹងយើងសិក្សាដើម្បីឲ្យយើងមានក្តីសុភមัยនៅពេលណាដែលយើងមានក្តីសុភមัยហើយទើបយើងដាក់គោលដៅថាតើយើងត្រូវធ្វើអីខ្លះយើងចង់ទៅណាយើងចង់កើតទៅជាអ្វីយើងនឹងដឹងថាបច្ច័យអ្វីនាំឲ្យកើតអ្វី ប្រាប់មកចប់ព្រោះព្រះសមាសពតព្រះអង្គកើតរួចហើយត្រូវធ្វើយ៉ាងម៉េចអាត្រូវអូម៉ាតឥឡូវយើងចង់ធ្លាក់នរកប្រាំងប្រាប់ហើយថាត្រូវធ្វើម៉េចដើម្បីយើងមកធ្លាក់នរកអាហ្នឹងបើសិនជាក្នុងករណីយើងចង់ធ្លាក់នរកបើសិនយើងចង់ទៅអាណនត្រ័យកម្មធ្លាក់នៅមហានរកជាន់ទី8ឬក៏មហានរកជាន់ទី1រហូតដល់ទី8ត្រូវធ្វើម៉េចបើសិនជាយើងចង់ទៅកើតនៅមហានរូនយើងក៏ធ្វើទៅយើងទៅធ្វើតាមយើងក៏ធ្វើកម្មទៅក៏ប៉ុន្តែបើសិនជាយើងចង់ទៅទៅជាទេវតា អើលោកក៏ប្រាប់ថានេះទេវតាជាន់ទី1ត្រូវຖືបន់អីខ្លះឬក៏ទេវតាជាន់ទី2ទី3ទី4ទី5ទី6ត្រូវធ្វើអអ្វីរួមទាំងដែរយើងនេះចង់កើតទៅជាព្រំមហាព្រំដែលយើងកំពុងតែសិក្សាលំអិតនេះប៉ុន្តែគ្រាន់តែខ្ញុំនិយាយវែងខាងដើមដែលយើងបើកវគ្គដំបូងសិនត្រូវធ្វើអអ្វីខ្លះឬក៏យើងចង់កើតទៅជាស្ដេចកើតទៅជាអ្នកមានកើតទៅជាមន្ត្រីរួមទាំងកើតទៅជាស្ដេចចក្រពត្តិកើតទៅជាព្រអិនកើតទៅជាស្ដេចច័ន្ទមានសម្បត្តិដែលជាតុបឬកើតទៅជាមហាសទ្ធិដោយ ចោតតកសិទ្ធិដែលសម្បត្តិទេវតាជុបឲ្យមានមនុស្សស្រីក្រមុំ២អដោករោទ្វីបស ாய் សក់នៅសេចក្តីសក់ដែលគ្មានអវ័យទោះលោកក៏ប្រាប់ថាត្រូវធ្វើអីខ្លះរួចទៅហើយអត់មានអវ័យអត់មានអវ័យខ្វះខាតនោះទេឬក៏សូមបីតែយើងរងថ្ងៃនឹងយើងចង់មានទុកខ្លាំងយើងអត់ចង់កើតទៅជាទាំងអស់នោះទៀតយើងចង់ឲ្យរួចផុតអំពីអមតៈចូលត្រោសេចក្តីសក់មែនទៅគឺអមតៈត្រូវធ្វើម៉េចប្រាប់មកចប់ទៀតអមតៈមហានៅពៀនបែបណា ឬក៏សម្បីតែពេលខ្លះយើងចង់ការទៅជាមុនពេលដែលយើងទៅអមតៈនឹងយើងខ្លាយទៅជាអតីអសិតិសាវករបស់ព្រះអង្គកើតទៅជាដំណែងណាមួយកម្ពូលលើពិខុទាំងឡាយផ្នែកណាមួយក៏ព្រះអង្គបានប្រាប់ទាំងអស់ឬក៏សម្បីតែយើងចង់ខ្លាយទៅជាព្រះសម្មាសម្ពុទ្ធមួយអង្គក្នុងកាលអនាគតយើងក៏អាចធ្វើបានដែរលោកក៏បានប្រាប់រួចទៅហើយការដែលយើងខ្លាយទៅជាអ្នកដែលមានសัพញ្ញុតិញ្ញាណដែលមានញាណគ្មានដែនកំណត់ គឺជាអ្នកដែលអាចប្រកាសនៅសាសនាបានគឺជាអ្នកព្រមទៅដោយពុរិស័កលក្ខណៈ32ប្រការគឺជាអ្នកដែលស្អាតជាងទេវតានិងមនុស្សទាំងឡាយស្អាតជាងព្រំទៅទៀតទៅត្រូវធ្វើបែបហិចអ្នកដែលមានបញ្ញាដែលអាចទូមានទៅដល់មនុស្សទេវតារហូតដល់ព្រំត្រំមៀដែលបោរិបោរទៅដោយវិជ្ជានិងចារណៈត្រូវធ្វើយ៉ាងម៉េច គឺជាអនត្តរោជាអ្នកដែលរោគបកលាណាមួយស្មើគ្មានឡើយនៅក្នុងលោកនេះគឺជាអ្នកទៅដល់អមតៈនៅមហានិពានហើយលែងវល់តឡប់ទៅវិញគឺមានតែសេចក្តីសុកអមតៈជារៀងរហូតមួយចប់ហ្នឹងព្រះអង្គក៏បានប្រាប់ហើយចង់ខ្ល้ายទៅជាអ្វីបាទយើងចង់ខ្ល้ายទៅជាអ្វីយើងត្រូវតែធ្វើមកវាបច្ច័យអីដែលនាំឲកើតអ្នឹងហ่ะអញ្ចឹងយើងត្រូវតែដឹងយើងត្រូវតែមកសិក្សាហើយយើងចង់ទៅណាចង់ខ្ល้ายទៅជាអ្នកណាអញ្ចឹងព្រះអង្គបានប្រាប់មកលកត់ច្បាស់លាស់ ហើយអ្វីដែលព្រះអង្គបានប្រាប់ហ្នឹងមិនមែនគាត់ទៅប្រាប់ឲ្យដឹងទេគឺព្រះអង្គបានឆ្លងកាត់រួចទៅហើយធ្វើបានហើយបានទៅដល់ហើយទើបលោកបានមកប្រាប់យើងទាំងអស់គ្នាដែលយើងអត់ដឹងហ្នឹងឬក៏សម្ប័យតែមួយទៀតអាសម្ប័យតែមួយទៀតបានន័យថាយើងចង់បានសិគរ័យសុកអមតៈទៅធ្វើអ៊ីចឹងក៏ប៉ុន្តែបើសិនជាយើងចង់មានសិគរ័យទុកវេទនីអមតៈវិញផ្ទុយអំពីនឹងពៀននៃសិគរ័យសុកហ្នឹងវិញផ្ទុយអំពីប្រាសនពៀនសិគរ័យសុកអមតៈតែយើងចង់បានអាសិគរ័យទុកអមតៈហ្នឹងណា អានឹងក៏មានទៀតព្រះសមាពុទ្ធបានប្រាប់ទៀតគឺវាអមតៈបានន័យថាសេចក្តីទុកលែងវិលមកវិញនោះគឺលោកគណ្ដោនរុគគឺជាអ្នកដែលយល់ខុស១០ប្រការជាមច្ឆាទិដ្ឋិដែលទៀងហើយបង្រៀនអ្នកដទៃឲ្យជឿអ៊ីចឹងទៀតអ្នកនោះគឺធ្វើខុសផ្ទុយអំពីច្បាប់ធម្មជាតិនឹងទៀងធ្លាក់ទៅមហាណរុគមិនមែនមហាណរុគគឺលឹះពីមហាណរុគទៀតទៅលោកគណ្ដោនរុគដែលជាអមតៈនៃសេចក្តីទុកលែងវិលត្រឡប់មកវិញ ទ oi អំពីប្រះណពៀនក៏បាននិយាយថាសុកលែងវិលវិញអានោះគឺទុកលែងវិលវិញសិកដីទុកវេទនាលែងវិលវិញដូចនេះយើងអាចច្រើសរើសបានថាតើឥឡូវឧទោថាព្រះសមាសំពុតបានប្រាប់ហើយរកឃើញហើយថាអមតនៃសិកដីសុកនឹងអាមតចិរៀងរហូតនឹងត្រូវធ្វើអវ័យខ្លះឬក៏សូមប្តីតើយើងអាចជ្រើសរើសថាអូអត់ទេខ្ញុំអត់ចង់អ៊ីចឹងខ្ញុំចង់ខ្ល ਾਇ ទៅជាមនុស្សដែលមានសិកដីទុកខវេទនាលំបាក់វេទនាក្រៃលែងឈឺចាប់ក្រៃលែងអាមតវិញផ្ទុយគ្នាមើ អានដល់ក៏យើងអាចធ្វើទៅតាមនឹងទៅនោះក៏ការធ្វើផ្ទុយអំពីច្បាប់ទៅតាមធម្មជាតិយើងផ្ទុយធ្វើផ្ទុយគ្នាគឺគឺយើងយល់ខុសមកវិញគឺយើងយល់ខុសយើងមច្ឆាតថៈមាន10ប្រការហើយបង្រៀនអ្នកដតៃថែមទៀតអញ្ចឹងបានគេថាវាទុខវេទនីអមតៈនឹងវេទនីជាងដែលធ្លាក់ទៅមហានរោទធ្លាក់ទៅអនន្តរិកាមវេទនីជាងនឹងទៅទៀតដូច្នេះ រឿងការយល់ខុសមិឆាទិដ្ឋិ10ប្រការហើយបងរៀនគេឲ្យយល់ខុសយ៉ាងដែរគឺទៀងទៅសិក្ដីទុក្ខវេទនាដែលហៅថាលោកកណ្ដោនរៈនឹងឧទាហរណ៍ថាឥឡូវព្រះសម្មាសម្ពុទ្ធបានពោលថាអ្នកដែលឲ្យទានគឺឲ្យទានគេនឹងបានផលបានអានិសង្ខបានបុណ្យក៏ប៉ុន្តែយើងអាចនឹងចេះជាងប្រពុតធិតអត់ចឹងទេទៅឲ្យធ្វើអីគ្មានផលអត់ប្រយោជន៍ចាចឹងទៅក៏មានដែរអានឹងគឺយើងផ្ទុយហេសអូខេឬក៏ធម្មជាតិក៏ប្រាប់ថានេះ យើងត្រូវបោជាបកគោលតែគូបោជាដែលគេមានតំណែងគេមានគុណធម៌និងបានអានឫសងយើងយើងអត់ជឿគេអាចឆ្លាតជាងពពុទ្ធទៀតយើងថាអូអត់ទេគុំទៅធ្វើគុំគុំទៅក្រុមអត់ប្រយោជន៍អញ្ចឹងទៅក៏បានដែរអានេះគឺយើងនឹងបានដែរហើយយើងបង្រៀនគេថែមទៀតទៅណាឆាប់ឆាប់ទៅលឿនឬក៏សូមប្តីតែព្រះសមាពុទ្ធប្រាប់ថាអ្នកធម្មជាតិគឺដាក់ទោះអ្នកដែលធ្វើកាមធ្វើអាក្រក់តែយើងអត់ទេទៅធ្វើតែគុំខ្វល់គឺគ្មានអារម្មណ៍មកដាក់ទោះដាក់តនកម្មស្អីទេអាហ្នឹងយើងក៏តាមនឹងទៅ ហើយព្រះសមាសម្ពុតបានពោលថាតាមធម្មតាមនុស្សយើងសัตว์ឬក៏ទេវតាទាំង lain រមែងកើតឡើងមានឌួងចិត្តអញ្ចឹងយើងក៏អត់ជឿតែគេថាអូយដោយសារតែមនុស្សប្រុសស្រីសัตว์អីដេកមួយគ្នាអីហិងទៅងាប់ទៅសូនឆឹងហេះចប់បាច់ខ្វល់អីទេចិត្តមុនចិត្តក្រោយគ្មានទេកុំខ្វល់ម៉ែអើអីហ្នឹងគឺក៏គ្មានគុណគ្មានបាបគ្មានប៉ុនអីដែរយើងកុំទៅខ្វល់ចាំបាច់ទៅសងគុណនោមទៅអត់ប្រយោជខាត់ពេលអញ្ចឹងយើងក៏គិតអញ្ចឹងអាហ្នឹងគឺទៀងហេះឬក៏ យើងក៏អាចជឿដែរថាអ៊ូនខ្មោចព្រះទេវតាព្រំសិគ្មានទេនៅក្នុងជាតិហ្នឹងណាស់ធ្វើបុណ្យធ្វើបាបអត់ប្រយោជន៍ឡើយឋានសួគ៌អាអ្នកក្រហ្នឹងឯងដែលធ្លាក់នៅរូអាអ្នកមានគឺគេឋានសួគ៌ហ្នឹងអាហ្នឹងគឺជាគម្ពីរខ្លះៗណាអញ្ចឹងយើងអាចធ្វើអ៊ីចឹងឲ្យឲ្យជាប់លាប់ហើយបង្រៀនគេផងអញ្ចឹងយើងនឹងមានឱកាសធ្លាក់ទៅធ្លាក់ជ្រៅជាងមហាណរុកទៅទៀតគឺផ្ទុយអំពីសិគរ័យសុកនៃអមតមហាណពៀនតែយើងនឹងទៅរស់នៅសិគរ័យទុក្ខវេទនីអមតៈដែរណាប៉ុន្តែវេទនី អត់មានមកវិញដូចគ្នាអាហ្នឹងអាអញ្ចឹងយើងនឹងបានដឹងខ្លះខ្លះហើយបើសិនជាចង់ប្រថុយមែនតើគឺយើងធ្វើឲ្យយើងទៅធ្លាក់នរកនៅមហានរកទី1រហូតដល់ទី8សិនក៏បានចង់ដឹងថាវេទនានឹងកម្រិតណាឬក៏ពេលខ្លះចូលទៅក្នុងភ្លើងគេថាខ្ទះខ្លាញ់ហ្នឹងវាបែបហិញ្ចឹងណាអញ្ចឹងយើងចូលទៅបែបហិចចាំយើងចូលទៅរួមអាអមតនៃសេចក្តីទុកវិញប្រទុយគ្នា អានិវិជុះហ្នឹងអូខេអញ្ចឹងអានេះគឺជាការយល់ខុស១០ប្រការដែលអ្នកអាចចូលទៅសិក្សាបានមានច្រើនដែលផ្ទុយអំពីច្បាប់ធម្មជាតិគឺអ្នកដែលយល់ខុសឬហៅថាមិឆាទិដ្ឋិហ្នឹងឯងគឺយល់បែបហ្នឹងសំរੂសនោះថាហេតុអ្វីហេតុអីបានជាអ្នកគាត់យល់ខុសបែបហ្នឹងហើយទៅបង្រៀនគេធ្វើឲ្យធ្លាក់ទៅដល់មហានិរុអមតនៃសេចក្តីទុកព្រោះដោយសារថានៅពេលណាដែលគាត់ទៅបង្រៀនគេឲ្យគេយល់អញ្ចឹងដែរហើយដល់ពេលអ្នកហ្នឹងគាត់យល់អញ្ចឹង នឹងធ្វើឲ្យមនុស្សដែលយល់អញ្ចឹងគឺគាត់លែងគិតអំពីសេចក្តីល្អលែងគិតប៉ុនលែងគិតបាបហើយដោយព្រះសម្មាសម្ពុទ្ធបានព োল ថាធម្មទិនឈ្នះអសទិនទាំងពួងហើយបើសិនជាយើងបង្រៀនគេទូលមានគេហើយធ្វើឲ្យគេនោះស្ដាប់យល់អំពីចេះក្រែងក្រែងចង់និយាយថាធ្វើឲ្យមនុស្សនឹងស្គាល់បွန်បាបមានសិល5ចេះបោជាបកូលដែលគូបោជាអញ្ចឹងអ្នកនោះគឺនឹងទទួលបានបွန်បានអានិសងទៅពេលរីបរិញ្ញគេអញ្ចឹងហើយអ្នកនោះធ្វើតាមយើងគាត់នឹងបានឡើងឋានសួគ៌មែនអត់អញ្ចឹងអ្នកដែលបង្រៀននោះគឺនឹង បន្តែផ្ទុយគ្នាបើសិនជាគាត់ទៅបង្រៀនគេកុំឲ្យជឿប៉ុនកុំឲ្យជឿបាបដល់ពេលអ្នកដែលបានស្ដាប់នឹងគឺគាត់យល់អញ្ចឹងគាត់លែងខ្វល់រឿងប៉ុនរឿងបាបហើយគាត់ដឹងថាធ្វើសីក្តីចង់តែតាមនូវចិត្តរបស់គាត់ហ្នឹងណាគាត់អត់ជឿនោះទេថាធ្វើប៉ុនបានបានផលបានប៉ុនមានកម្មមានច្បាប់អីហ្នឹងគឺអត់ប្រយោជន៍អីអញ្ចឹងទៅយើងគាត់ក៏នឹងធ្វើនៅសីក្តីអាក្រក់ច្រើនជាងសីក្តីល្អហ្នឹងហើយដែលជាហេតុធ្វើឲ្យគាត់អ្នកដែលបង្រៀននឹងគឺធ្លាក់ ធ្លាក់ជ្រៅជាងអ្នកដែលធ្វើអ្នកដែលធ្វើនោះគឺមានកម្មហើយក៏ប៉ុន្តែបើសិនជាគាត់អត់ទរអនដលឋ្នាក់ទៅបង្រៀនគេទេអូខេអាចជាមហាណរោអីចឹងទៅតែបើសិនគាត់ដល់ឋ្នាក់ទៅបង្រៀនគេអព្ភនិស័យសន្សំយូយូទៅគាត់មានភៀបក្លាហានបង្រៀនគេអាហ្នឹងគឺទៀងហើយសំបីតែអ្នកដែលកាន់សាសនាផ្សេងហ្នឹងណាគាត់អាចនឹងកាន់សាសនាអីក៏បានកម្មសាសនាព្រះជាម្ចាស់បូជាព្រំក៏បានតែគាត់អាចនឹងមិនយល់ខុសឬក៏មិនយល់មេចាទិដ្ឋិព្រោះអ៊ីចឹងគាត់ក៏នៅជឿណឡើយថាព្រះជាម្ចាស់មាន គាត់នឹងជឿថាបើធ្វើខុសទៅព្រះជាម្ចាស់អាចជួយលៀងបាបគាត់អីចឹងទៅនោះមានន័យថាអាហ្នឹងក៏នៅមានកម្រិតនៅឡើយអត់អីទេអត់ទាន់ដល់ធ្លាក់ទៅមហានរុខខ្លាំងទេពេលខ្លះគាត់អាចនឹងឡើងទៅឋានសួគ៌ផងបើសិនជាគាត់ធ្វើទៀនបានច្បាស់ក៏ប៉ុន្តែគាត់នឹងតឡប់មកវិញដោយសារឯដីសារតែវាអត់រួចផុតអំពីអំណាចនៃចក្រវាលហ្នឹងពេលខ្លះគាត់ជឿទៅលើព្រះជាម្ចាស់ថាឲ្យព្រះជាម្ចាស់ហ្នឹងឲ្យបង្រៀនឲ្យមានសេចក្តីល្អគាត់ក៏ប្រឹងធ្វើទៀនធ្វើជំនួយជួយសង្គ្រោះអីចឹងទៅពេលគាត់ស្លាប់ទៅគាត់ក៏មានឱកាសឡើងទៅឋានសួគ៌ដែរត្រូវអត់ ប៉ុន្តែគ្រាន់តែរកអមតៈនៃសេចក្តីសុខនឹងអត់បានដីស្អីទាល់តែយើងបប្រតិបត្តិធ្វើគំរូធ្វើទៅតាមធររបស់ព្រះសម្បត្តិបានរកឃើញហើយដែលលោកបានកសាងបារមីមកណាពួកអីសូមបីតែព្រំដែលយើងកំពុងតែនិយាយរកមិនទាន់ឃើញផងថាសេចក្តីសុខអមតៈនឹងបែបណាហើយនៅក្នុងការជឿទៅលើព្រះជាម្ចាស់ជឿទៅលើព្រំជឿទៅលើចង់និយាយថាបូជាទេពអតិទេពអីផ្សេងៗមិនមែនតែសម័យយើងបច្ចុប្បន្នផែនដីយើងនោះទេគ្រប់យុគគ្រប់សម័យ រមែងមានរាល់ជំនឿទាំងអស់ហ្នឹងការបូជាអាទិទេពជំនឿទាំងអស់ហ្នឹងមិនថាពេលខ្លះបូជាទៅលឺព្រះអាទិត្យបូជាព្រំទំរួមតមកដល់យុគសម័យយើងឥឡូវហ្នឹងបូជាមិនមែនជារឿងចម្លែកនោះទេបាទឥឡូវឧទាហរណ៍ចេះមួយឥឡូវយើងបូជាព្រះជាម្ចាស់រាល់ថ្ងៃហ្នឹងយើងអត់ដែរឃើញផ្ទាល់ភ្នែកផងមែនអត់យើងអត់ដែរឃើញព្រះជាម្ចាស់ហ្នឹងបញ្ចេញរូបរាងបញ្ចេញមហិទ្ធិឫទ្ធិពឹបៗចង់និយាយពឹបប្រកាសផងចុះទំរួមតមានសម័យកាលខ្លះ មានតែខ្លះហ្នឹងគឺពុំមកប្រកាសខ្លួនស្ដែងស្ដែងចេញមកពីលឺមេឃហ្មងណាចេញមកចេញមុខអ្ហែងប៉ិនប៉ិនមេឃប៉ិនសកលលោកហ្មងទៅប៉ិនផែនដីហ្មងទៅហើយប្រកាសខ្លួនថាយើងគឺជាព្រះជាម្ចាស់អ្នកឯងអ្នកណាដែលបូជាយើងអ្នកនោះនឹងបានសេចក្ដីសុខបាននៅសម្បត្តិចេញមកស្ដែងស្ដែងបែបហ្នឹងណាអ្នកអរគុណសាកគិតមើលថាជើងជឿវាលន់រំពងពេញពិភពលោកតាមរោងមនុស្សលង់ក៏ក្រោកឲ្យយើងញាប់បេះដូងណាហើយប្រកាសទៀតអ្នកណាដែលជឿយើងអ្នកនោះនឹងបាន សម្បត្តិមកដែលជី тып អីចឹងទៅឥឡូវឧទាហរណ៍មានពរីជាមានអាមាតមានពជារាជមួយចំនួនដែលខ្លះក្រខ្លះមានខ្លះដល់ពេលបូជាអញ្ចឹងហើយស្រាប់តែកើតនៅប្រាសាទបាននៅទ្រពសម្បត្តិអូចេញមកប្រហែលជា2 300នាក់អីចឹងណាឧទាហរណ៍ថាឥឡូវស្ដាច់ហ្នឹងស្រាប់តែឡើងទៅជាស្ដាច់ដែលមានអំណាចមានប្រាសាទផុសមកអោយថែមទៀតចុបចេញមកតែម្ដងទៀតសម្រួលខ្លួនមានអ្នកជឿច្រើនហ្នឹងបាទចេញមកស្ដែងស្ដែងបែបហ្នឹងណាអញ្ចឹងនៅមានសម័យខ្លះហ្នឹងគឺវាអស់ចាស់ដល់ថ្នាក់ហ្នឹង ព្រោះព្រះអាចចង់និយាយថាព្រះជាម្ចាំងគឺជិញមន្តនិមត់ឲ្យឃើញស្ដែងស្ដែងហ្មងហើយនិមត់ឲ្យអ្នកឯងចូលបានអីគឺបានដូចចិត្តតែម្ដងនៅពេលនោះនៅមានអ្នកដេបូជូគោរពចរន្តច្រាស់ថ្លាហូបបិតិមិនមែនថាព្រះជាម្ចាស់មកគឺនិមត់ឲ្យឃើញផ្ទាល់ភ្នែកហ្មងណាទោះបីជាពេលខ្លះទៀតអូយមិនដាច់ជឿតែឡើងឃើញស្រស់ស្រស់ហ្មងអញ្ចឹងសម្រួសៗយើងជឿអាយើងជឿប៉ុន្តែនៅក្នុងចំណោមអ្នកដែលឃើញជឿដូចគ្នាហេតុការដែលជាក់ស្ដែងហ្នឹងណាឃើញផ្ទាល់ភ្នែកដូចគ្នា ក៏ប៉ុន្តែមានបរិសម្នាក់គិតខុសពីនឹងមានបរិសម្នាក់ហ្នឹងគឺមិនមែនតែគាត់មិនជឿប៉ុន្តែគាត់គិតធំជាងហ្នឹងណានោះគឺគាត់គិតថាធ្វើយ៉ាងម៉េចណ៎ហេតុអ្វីបានជាព្រះជាម្ចាស់នឹងមានរិទ្ធដល់ឋានៈហ្នឹងឃើញអ្ហេចុះធ្វើយ៉ាងម៉េចថាតើខ្ញុំអាចមានរិទ្ធមានអំណាចដោយព្រះជាម្ចាស់នឹងដែរអត់អើឃើញអត់នឹងមានអ្នកដែលគិតអញ្ចឹងហើយមួយទៀតនោះគឺនៅតែសង្ស័យថាព្រះជាម្ចាស់ឲ្យនៅសម្បត្តិឲ្យនៅប្រាសាទឲ្យនៅស្រីស្នំឲ្យនៅ អ្ហ៎គេគ្របបែបយ៉ាងប៉ុន្តែអត់ឲ្យរឿងមួយដែលអត់អាចព្រះជាម្ចាស់នឹងអត់អាចធ្វើបាននោះគឺអត់ឲ្យធ្វើឲ្យមនុស្សទាំងអស់នឹងមានជីវិតអាមតៈអើគេអត់អញ្ចឹងមកដល់នោះចាប់ដើមគិតថាចាប់ដើមលែងសើជឿដំបូងក៏ជឿដែរបន្ទាប់ទៅហើយអ្នកដែលបានបាសាទនក៏នៅតែស្លាប់ហើយដល់ពេលព្រះជាម្ចាស់នឹងចេញមកម្ដងបាត់ឆឹងរហូតចောက်បូជាតិចលែងឃើញមកទៀតអីយ៉ាងទៅដល់ពេលហ្នឹងបរិសុទ្ធម្ដងគាត់គិតថាអត់ឲ្យអត់ជឿព្រះជាម្ចាស់ហើយគាត់គិតបែប ឬហើយអត់ជឿជឿហ្អេបាទអញ្ចឹងក៏បញ្ជាឲ្យអ្នកដែលជឿប្រជាផ្សេងៗចាប់ម្នាក់ហ្នឹងទៅសំឡាប់ចោលមកគឺចាប់បរិសុទ្ធម្នាក់ហ្នឹងយកទៅបោចាប៉ុន្តែបរិសុទ្ធម្នាក់ហ្នឹងគឺអត់អត់មានខឹងអត់មានអីហ្អេប៉ុន្តែសច្ចប្រនេធាននៅក្នុងខ្លួនថាទោះបីជាគេសំឡាប់យើងក៏ដោយតែយើងសូមប្រាថ្នាសច្ចប្រនេធានថាសូមឲ្យយើងដឹងពីការពុតថាតើព្រះជាម្ចាស់ម្នាក់នោះជាអ្នកណាមកពីណាកាលពីមុនលោកធាប់ធ្លាប់ធ្វើអ្វីល្អឬអាក្រក់អ្វីខ្លះ ហេតុអ្វីបានជាលោកមានឫទ្ធដល់ថ្នាក់នេះសូមឲ្យខ្ញុំកើចជាតិណានាឬបើមានជាតិក្រោយពុតបកតសូមឲ្យខ្ញុំបានដឹងពីហេតុពុតហើយសូមឲ្យខ្ញុំព្រះអង្គជាមនុស្សម្នាក់ដែលគៀនណានាដែលអាចមកបញ្ជាបានឡើយសូមឲ្យខ្ញុំព្រះអង្គគឺជាមនុស្សម្នាក់ដែលគៀនណានាដែលអាចសម្ឡាប់បានឡើយនៅដូចនៅក្នុងជាតិនេះបាទនេះថានៅក្នុងជាតិហ្នឹងគឺគេកំពុងតែយកលោកទៅសម្ឡាប់ហើយយើងប្រាថ្នាថាជាតិណានាកុំឲ្យមានណានាដែលអាចសម្ឡាប់លោកបានដោយជាតិហ្នឹងទៀតបាទនេះថាបរុសម្នាក់ហ្នឹងគឺ គឺយកទៅសំឡាប់ឯងប៉ុន្តែគាត់តាំងសេចក្តប្រនេធថានៅក្នុងចិត្តបើចិត្តផ្សេងចិត្តក្រៅមានអញ្ចឹងសូមឲ្យគ្មានណានាដែលអាចមកបង្ខំចិត្តរបស់ខ្ញុំធ្វើឲ្យខ្ញុំភិតភ័យញប់ញ័រមិនបានឡើយហើយសូមឲ្យខ្ញុំលែងមានសេចក្តីទុក្ខតរទៅទៀតសូមឲ្យខ្ញុំរកឃើញនៃសេចក្តីសុខដែលជាអមតៈនៃសេចក្តីសុខហើយប្រាថ្នាចុងក្រោយមួយទៀតនោះគឺបើសិនជាខ្ញុំបានរកឃើញនៃសេចក្តីសុខដែលជាអមតៈនឹងហើយ សូមឲ្យខ្ញុំព្រះអង្គអាចដឹកនាំមនុស្សទាំងឡាយដែលមានសេចក្តីប្រាថ្នាចង់បាននូវសេចក្តីសុខដែលអមតៈដោយខ្ញុំព្រះអង្គនឹងទៅជាមួយដែរសូមឲ្យគេដើរតាមខ្ញុំហើយទៅដល់អមតៈនៃសេចក្តីសុខនោះផងដែរខ្ញុំអាចបង្រៀនគេបាននេះឃើញនៅទេបាទថាដំបូងឡើយណាមានព្រះជាម្ចាស់ចេញមកបែបហ្នឹងណាទាំងដែលឃើញផ្ទាល់ភ្នែកចេញមករូបភាពរបស់មុខព្រះជាម្ចាស់ប្របិនមេឃមកៗក៏នៅតែមានបរុសម្នាក់នឹងគិតអ៊ីចឹង គាត់ថាបើសិនជាចិត្តក្រោយមានពិតកោតចិត្តណានាគឺគាត់នឹងប្រាថ្នាអញ្ចឹងដល់ពេលចិត្តក្រោយមកទៀតអាដួងចិត្តតែគាត់គិតនឹងវាជាប់សេចក្តីចាញមកគឺគាត់ប្រាថ្នាអញ្ចឹងទៀតគ្រប់គ្រប់ចិត្តគឺគាត់ធ្វើសេចក្តីល្អគ្រប់បែបយ៉ាងទាំងឲ្យទានលះបងទាំងជីវិតអ្នកណាសុំអីឲ្យនឹងគ្រប់បែបយ៉ាងរហូតនៅទីបំផុតអ្នកនរអាចនឹងដឹងថាអ្នកនោះនឹងទៅជាអ្នកណាដែរទេបាទមានដឹងដែរទេបាទចង់បញ្ចប់បើរស់ផ្នែកនឹងទៅជាអ្នកណាបាទហើយថាតើលោកអាចរកឃើញទេនៃសេចក្តីសុខនៃអមតៈនឹងអា ហើយលោកអាចបង្រៀនឲ្យគេចូលទៅដល់នូវសេចក្តីសុខអមតៈបានដែរទេនោះនោះឃើញនេះទេបាទហើយអ្នកនោះជាអ្នកណាបាទអ្នកនោះគឺជាអ្នកណាបាទអ្នកដែលដឹងគ្រប់បែបយ៉ាងឬក៏សូមបីតែលោកវល់ត្រឡប់ថយក្រោយថាកាលពីរដំបូងឡើយដែលគាត់មានសេចក្តីប្រាថ្នាគិតបែបហ្នឹងណាគឺលោកបានឃើញប្រះជាម្ចាស់ហ្នឹងថាតើប្រះជាម្ចាស់ហ្នឹងជាអ្នកណាដឹងទៀតអញ្ចឹងដឹងហ្មងថាពេលពិចារណាអូតើប្រះជាម្ចាស់ហ្នឹងគឺគ្រាន់តែជា ព្រមគឺជាអសលគឺជាមៀថាប៉ុណ្ណឹងឯងដែលមានឫទ្ធមានតែជាមកដឹងទៀតដឹងច្បាស់ទៀតអ្នកនោះគឺជាអ្នកណាបាទអ្នកនោះគឺជាព្រះសម្មាសម្ពុទ្ធមួយអង្គកាលពីអតីតកាលនៅពេលដែលលោកបានត្រាស់ដឹងខ្លាយទៅជាព្រះអនត្តរសម្បុទ្ធហើយលោកក៏បានរលឹកចិត្តថយក្រោយថាព្រះជាម្ចាស់ដែលនិយាយមួយអង្គហ្នឹងជាអ្នកណានៅពេលនោះ បបចេញមកគឺលោកដឹងពីការពុតតែម្ដងការពុតគឺជាអ្នកមានរិទ្ធមួយនឹងឯងអ្នកមានរិទ្ធមួយនៅព្រំជាន់ទី1ទី2ទី3សោះអត់មានអ្នកណាឆ្ងាយផងហ្នឹងក៏ប៉ុន្តែដោយសារតែព្រះជាម្ចាស់ឬក៏ព្រំនឹងយល់ខុសចង់ឲ្យគេគ្រប់គៀសញប់ញាញការពីមុនគឺបង្ហាញព្រំដែរប៉ុន្តែចង់ឲ្យវាពិសេសលឿននឹងទៀតលោកក៏មកប្រកាសដល់សัตว์លោកបន្ថែមទៀតចឹងហ្នឹងណាព្រះពុតព្រំហ្នឹងប៉ុន្តែឃើញនៅផ្លែតាំងពីនោះមកគ្មានអណាបានឃើញតរតទៀតនោះទេគ្រាន់តែឮតតគ្នាជាការដំណ វិលតគ្នាដូចឬនីតិញ្ញាណហ្នឹងតើអាហ្នឹងគឺនីតិញ្ញាណអរគៀបានស្ដាប់អញ្ចឹងជំសម្រួលនោះគឺសួរថាបើសិនជាអ្នកដែលមានរិទ្ធចេញមកពេចប្រកាសមកមុខប៉ុនប៉ុនមេឃបែបហ្នឹងហើយប្រកាសថាយើងគឺជាព្រះជាម្ចាស់អ្នកណាដែលជឿយើងអ្នកនោះនឹងមានសេចក្តីសុខបូជាយើងអ្នកនោះនឹងបាននៅទ្របបាននៅសម្បត្តិសម្រួលសួរថាមានអ្នកជឿអីបាទជឿជឿអព្ភិជិតហ្មងមិនជឿយ៉ាងម៉េចបើឃើញមកស្ដាយស្ដាយហ្មងអ្នកខ្លះមកបានប្រាសាទបានមាសបានប្រាក់ ចង់បានអីបាននឹងភ្លៀងៗនឹងនៅពេលព្រះជិះម្ចាស់មកនឹងបណ្ដាមិនច្រើនយ៉ាងច្រើនព្រះជិះតាមកម្លាំងប៉ុន2 300អ្នកអីចឹងណាបណ្ដាឃើញផ្ទាល់ភ្នែកហ្មងហើយអ្នកណាដែលគ្រាន់តែគិតថាអត់ជឿនឹងគេនឹងយកទៅសំឡាប់ទៀតព្រះជិះម្ចាស់នឹងដឹងហ្មងដឹងវិរៈចិត្តហ្មងប៉ុន្តែមានម្នាក់នឹងគឺគាត់សុកចិត្តស្លាប់ប៉ុន្តែគាត់តាំងសច្ចៈសូមឲ្យខ្ញុំបងបានដឹងពីការពុតជាក់ស្ដែងនេះឃើញទេទីបំផុតបរិសុទ្ធម្នាក់នឹង world workout យូរ <laughs> <bmuffled> <laughs> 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 ាប់អាសងខៃប្រមាណមិនបានទៅទីបំផុតក៏បានផ្លៃទៅជាព្រះអនុត្រសម្មាសម្ពុទ្ធនឹងឯងអូខេបាទឥឡូវយើងវិញឆ្ងាយបន្តិចហើយអានេះគឺជានីតិធានដើម្បីឲ្យបងប្អូនគ្នាបានស្ដាប់ពីរឿងហេតុបៈធម្មក៏ប៉ុន្តែយើងត្រឡប់មកវិញយើងមកសិក្សាអំពីទ្វីបទាំង4វិញអញ្ចឹងទ្វីបទាំង4ហ្នឹងទ្វីបគេហៅថាមហាទ្វីបទ្វីបទាំង4ហៅថាមហាទ្វីបហើយមានទ្វីបតូចៗ2000ជាបរិវារថែមទៀត ទ្វីបមួយមានចំនួន500មានគេហៅថាទ្វីបតូចៗណាស់ដោយកោះចឹងណាក៏ប៉ុន្តែជាប្រភេទទ្វីបមួយនៅជុំវិញទ្វីបទាំង4ហ្នឹង1 500 1 500ដែលនៅជុំវិញភ្នំប្រាសាទនេរុហើយភ្នំប្រាសាទនេរុនៅចំកណ្ដាលខ្ពស់ឡើងទៅលើទៅគឺមានចាតកមហារាជការតាវតੰងយាមីតុកសិទ្ធិនៅមានរតីបរៈនៅមេតាវាសៈបតីដែលយើងបានសិក្សាពីឋានសូទាំង6ជាន់ហើយហើយកុំលៀតឋានសូនីមួយៗគឺពីឋានសូ1ទៅឋានសូ1គឺកុំលៀតគ្នា 42000យោជយ៉ាងយឹងយើងគន់តើចំនួន672000គីឡូអាហ្នឹងគិតជាគីឡូម៉ែត្រណាក៏ប៉ុន្តែមិនមែនត្រឹមតែឋានសួរនេះមួយនេះបើយើងនិយាយអំពីកម្មភពហ្នឹងតាំងពីភពមនុស្សរហូតដល់តាវតចាតុមហារាជការក៏មានចន្លោះគ្នាភពមនុស្សយើងនេះទ្វីបមួយទៅដល់ឋានសួរចាតុមហារាជការក៏42000យោជដែរខ្ពស់គ្នារៀងគ្នាតាមហ្នឹងអញ្ចឹងគាត់តែថាឋានសួរយាមាខ្ពស់ជាងតាវតទាំង42000យោជ ដកដតខ្ពស់ជាងជាមៀ42000យោជនឹងមានរតីខ្ពស់ជាង42000យោជបន្តបន្តអស់គ្នាហើយខ្ពស់ឡើងខ្ពស់ឡើងរហូតតទៅដល់ឋានសួគ៌ទី6គឺបរៈនមិតវសវតីអញ្ចឹងត្រឹមធម្ម្នឹងឯងដែលតែខ្ពស់គ្នាក៏ប៉ុន្តែចាប់ពីបរៈនមិតវសវតីឡើងទៅ42000យោជហ្នឹងគឺតែទីស្អាតអត់មានអីនោះទេឡើងខ្ពស់រហូតតែកដល់5លាន58000យោជ នេះទៅមានមួយទៀតបានន័យថាឡើងពីបរៈនិមិតវសៈវតីឡើងទៅលើហ្នឹងគឺតេស្អាតខ្ពស់ឡើងរហូតដល់តឋានព្រំឬហៅថារូបព្រំព្រំជាន់ទី1អូខេបាទព្រំជាន់ទី1ហើយឡើងពីព្រំទៅគឺមានចំនួន20ជាន់ទៀតក៏ប៉ុន្តែជាន់ទីបបំផុតហៅថាបៈធម្មព្រំឬក៏ព្រំជាន់ទី1ហ្នឹងគឺកម្ពស់ខ្ពស់ ចុះលោះពីឋានសួរជន់ទី6ទៅណាអានេះគឺនៅក្នុងតាមតម្រាខ្ញុំខ្ញុំអត់មានញាតអីទៅបានទៅឃើញទេក៏ប៉ុន្តែយើងសិក្សាតាមតម្រាទាំងអស់អញ្ចឹងពីឋានសួរជន់ទី6ឡើងទៅលើនឹងឡើងទៅលើខ្ពូរហូតទៅដល់5លៀន500,000 8,000យោជអ្នកនរនេះសាកយកមកគុណមើលយក5លៀន500,000 8,000គុណជាមួយនឹង16មោយ16គីឡូអញ្ចឹងយើងគុណនេះស្មើនឹង88លៀន មក32000 8000គីឡ mà... ូម bon mối... ៉ែត្រអានេះនៅតាមតម្រាដែលយើងគុណជាមួយនឹង10 16គីឡូក្នុងមួយយោជគឺវាឆ្ងាយខ្ពស់មែនតើនៅក្នុងឋានព្រំជាន់ទី1បរិសัญជាហ្នឹងអញ្ចឹងមានការឧបមាឧបមានៅក្នុងតម្រាដែរបានន័យថាប្រសិនបើយើងឈើនៅលើឋានព្រំជាន់ទី1ហ្នឹងឲ្យយើងទម្លាក់ដុំថ្មចុះមកក្រោមឥឡូវយើងអាចយកដុំថ្មឲ្យធំណាហើយយើងទម្លាក់ចុះមកក្រោមមក រយៈចំងាយពីឋានព្រមមកដល់ឋានមនុស្សយើងភពផែនដីហ្នឹងណាតាមតម្រាបានពោលថាប្រើពេលវេលា4ខែពេលវេលា4ខែអានេះគឺមានតែក្នុងតម្រាខ្ញុំមិនបាននឹកដោយខ្លួនឯងនោះទេអញ្ចឹងយើងចង់ដឹងថាអូម៉ាដល់លើយើងអាចឡើងទៅលើអាខ្ពស់អសំទោសអាគីរដ៏ខ្ពស់ហ្នឹងណាអាចនឹងអាគីរណាដែលខ្ពស់ហើយយើងទម្លាក់ដុំថ្មអាធំមកដុំមកអំបាច់ចាំច្រើនធំ100គីឡូបានទេឬក៏ម្ដងធំតែ10គីឡូបានទេយើងគិតថា ទម្លាក់មកមកវូមកចម្រយៈចម្ងាយណាពីលើហ្នឹងចុះមកដល់ក្រោមថាតើវាប្រមាណវិនាទីបណ្ដែមើស្របัวប្រយ័ត្នគេចាប់ដាក់គុកអញ្ចឹងយើងយើងខ្លាចត្រូវລະបស់ត្រូវអីគេអញ្ចឹងណាអានេះគាត់តែឧបមាឲ្យយើងដឹងអញ្ចឹងនៅពេលដែលទម្លាក់ចុះមកប្រើពេលវិលពីឋានព្រំបរិសัญជាព្រំជាន់ទី1ឬក៏ព្រំបឋមមក4ខែទៅមកដល់ភពផែនដីយើង អានេះគឺយើងបានសិក្សាត្រួសត្រាស២រយៈចងាយពីឋានសួររហូតដល់តែដល់ឋានព្រំអញ្ចឹងគឺរយៈចងាយឆ្ងាយមែនតែនឥឡូវយើងទៅវែកបន្តយើងមកសិក្សារឿងរ៉ាវលំអិតអំពីព្រំនីមួយនីមួយថាតើយើងត្រូវធ្វើយ៉ាងម៉េចវិធីណាដែលយើងអាចឡើងទៅតើទៅជាព្រំបានទេទៅតាមអវ័យដែលបានពោលទៅតាម ตำราដែលព្រះសមាសាមពុទ្ធបានពូលហើយមានព្រះរហន្តរួមទាំងមានការកត់ត្រាប្រហូតមកដល់ពេលបច្ចុប្បន្ននេះហើយយើងអាចធ្វើបានមនុស្សយើងធម្មតាណាស់តោះឥឡូវយើងសិក្សាលំអិតទាំងអស់គ្នា